សូមស្វាគមន៍ថាហ្វេននៃជុំមកកាន់កែផ្សាយរបស់នាងខ្ញុំថ្ងៃនេះនាងខ្ញុំសូមដកស្រង់ព័ត៌មានខ្លះៗស្ដីអំពីរឿងដ៏ធំនិងអស្ចារ្យដែលគឺជារឿងប្រវត្តិសាស្ត្ររបស់កញ្ញាហិនចាន់នីរ័ត្នជាមួយនឹងលោកប៉ាន់ខាមេនូនចារឿងនេះពិតជាល្អមើលហើយក៏ដូចជាខ្សែភាពយន្តមួយដែលទាមទារការតស៊ូខ្ពស់ក្នុងការថតផងដែរ ពីថ្ងៃកន្លងផុតទៅកញ្ញាបានផុសរូបជាច្រើនសន្លឹកដោយអមជាមួយសារដូចនេះថាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសចិនចក្រកម្ពុជានិងសម្តេចកតិប្រិតបណ្ឌិតបណ្ឌរនីហ៊ុនសែនបានអញ្ជើញជាអធិបតីដល់ខ្ពង់ខ្ពស់ក្នុងកម្មវិធីជួបសំណេះសន្និសីទជាមួយគណៈកម្មការអ្នកនិពន្ធដឹកនាំរឿងក្រុមបច្ចេកទេសថត នឹងទួសំដែងទាំងអស់នៃរឿងកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបរមីអរគុណសន្តិភាពចា៎អញ្ចឹងកុំឲ្យខាតពេលយូរសូមបងប្អូនចូលរួមតាមដានទស្សនាកម្រងរូបភាពទាំងនេះទាំងអស់គ្នា